ចាខ្ញុំនឹងវិភាគនៅទៅលើសមីការគណនីបន្តទៀតដើម្បីជាការបន្ថែមទៅលើសមីការគណនីដែលខ្ញុំបានបង្ហាញកាលពីលើកមុនឥឡូវនេះដល់ខ្ញុំលើកជាលំហាត់ដែលមានទាំងអស់គឺចំនួន7ចំណុចនៅក្នុងនេះចំណុចទី1យើងនិយាយអំពីឧទាហរណ៍ថាក្រុមហ៊ុនបានទិញកុំព្យូទ័រ20,000ដុល្លារពីក្រុមហ៊ុន ABC Equipment ដៅជំពាក់អញ្ចឹងនៅក្នុងប្រតិបត្តិការគាត់បានទិញកុំព្យូទ័រ20,000ដុល្លារពីក្រុមហ៊ុន ABC Equipment ដៅជំពាក់អញ្ចឹងបើទិញកុំព្យូទ័រគាត់នឹងបានកុំព្យូទ័រនឹងមកកុំព្យូទ័រគឺជាប្រភេទទ្រព្យសម្បត្តិអញ្ចឹងទ្រព្យសម្បត្តិរបស់គាត់នឹងកើនឡើងអញ្ចឹងនៅក្នុងការវិភាគនេះខ្ញុំបានបញ្ជាក់ថាត្រង់ transaction ទី1គឺ asset របស់គាត់គឺ increase ដោយសារតែគាត់ទិញដោយជំពាក់ពេលណាគាត់ទិញដោយជំពាក់មានន័យថាបំណុលរបស់គាត់កើនគាត់បានកុំព្យូទ័រនេះមកប៉ុន្តែដោយគាត់ជំពាក់អញ្ចឹងនៅពេលដែលគាត់ជំពាក់បំណុលរបស់គាត់ក៏នឹងកើនឡើងដែរអញ្ចឹងនៅក្នុងប្រតិបត្តិការទី1ទ្រព្យសម្បត្តិរបស់គាត់ក៏កើនបំណុលរបស់គាត់ក៏កើនត្រង់ប្រតិបត្តិការទី2ទូទាត់4,000ដុល្លារជាសាច់ប្រាក់សម្រាប់ការជួលនៅក្នុងខែឧសភាទូទាត់4,000ដុល្លារជាសាច់ប្រាក់សម្រាប់ការជួលអញ្ចឹងមានន័យថាទូទាត់4,000ដុល្លារជាសាច់ប្រាក់សម្រាប់ការជួលអញ្ចឹងលុយរបស់យើងយើងទូទាត់ឲ្យគេលុយយើងថយអញ្ចឹងនៅពេលដែលលុយថយអាសិតរបស់យើងគឺឌីក្រេអាសិតយើងថយចុះណាហើយជួលនេះគឺជាចំណាយយើងបានទូទាត់ជាសាច់ប្រាក់4,000ដុល្លារអញ្ចឹងលុយយើងចេញលុយជាអាសិតថយអញ្ចឹងចំណាយក៏កើនឡើងដែរយើងលុយយើងថយដោយសារយើងមានចំណាយអញ្ចឹងចំណាយកើនពេលណាចំណាយកើនគឺទ្រព្យម្ចាស់នឹងថយថយចុះចំណាយកើនឡើងចាអញ្ចឹងនៅក្នុងប្រតិបត្តិការទី2ទ្រព្យសម្បត្តិថយទ្រព្យម្ចាស់ថយប្រតិបត្តិការទី3ទទួលបាន10,000ដុល្លារជាសាច់ប្រាក់ពីអតិថិជនសម្រាប់កិច្ចសន្យាដែលគាត់ត្រូវទារដែលកើតឡើងតាំងពីខែមេសាមានន័យថាគាត់បានបំពេញសេវាកម្មមកទៅអតិថិជននៅក្នុងខែមេសាឯណោះហើយធ្វើកិច្ចសន្យាថានឹងសងគាត់ចាធ្វើកិច្ចសន្យាសងនៅក្នុងខែមេសាធ្វើកិច្ចសន្យាដែលត្រូវទារក្នុងខែមេសាជាមានកាយបត្តិទារចានៅក្នុងខែមេសាដែលសារតែយើងបំពេញហើយតែអតិថិជនមិនទាន់ឲ្យលុយអញ្ចឹងមកដល់ខែឧសភានេះគាត់សងលុយអតិជនសងលុយយើងមកអញ្ចឹងលុយយើងកើនឡើងលុយយើងកើនពេលដែលលុយយើងកើនអញ្ចឹងអាសិតរបស់យើងគឺវា increase អាសិតវា increase នៅក្នុងនេះលុយកើនបាន10,000ដោយសារតែយើងទទួលបានតាមរយៈការដែលយើងទារកាលពីខែមេសាអញ្ចឹងគណនីត្រូវទារយើងបានបង្កើតឡើងនៅក្នុងខែមេសាឥឡូវនេះក្នុងខែឧសភាគេសងយើងហើយអញ្ចឹងមានន័យថាអាគណនីត្រូវទារហ្នឹងយើងត្រូវលុបវាចាំអញ្ចឹងលុយយើងកើនលុយយើងបានមកលុយជាអាសិតកើនកណនីត្រូវទាក៏ជាអាសិតដែលកើនឡើងកាលពីខែមេសាតែលើខែឧសភាគេសងអញ្ចឹងអាកណនីត្រូវទាណាគឺត្រូវបានថយចុះអញ្ចឹងមានន័យថានៅក្នុងប្រតិបត្តិការលេខ4នៅក្នុងប្រតិបត្តិការលេខ3ចាអធិស្ឋានប្រតិបត្តិការលេខ3ទ្រព្យសម្បត្តិកើនទ្រព្យសម្បត្តិមួយកើនទ្រព្យសម្បត្តិមួយថយមានន័យថាទ្រព្យសម្បត្តិមួយដែលកើនគឺជាសាច់ប្រាក់ទ្រព្យសម្បត្តិមួយដែលថយគឺជា account receivableប្រតិបត្តិការទី4ផ្ដល់សេវាកម្មកុំព្យូទ័រទៅឲ្យក្រុមហ៊ុន XYZ ក្នុងតម្លៃ3,000ដុល្លារជាសាច់ប្រាក់អញ្ចឹងបានលុយមកទៀតលុយជាអាសិតយើងកើនចាមិនបានជាលុយយើងកើនដោយសារតែយើងបំពេញសេវាកម្មឲ្យគេអញ្ចឹងចំណូលយើងក៏កើនដែរអញ្ចឹងលុយដែលបានមកគឺដោយសារបំពេញសេវាកម្មអញ្ចឹងទ្រព្យសម្បត្តិមួយកើនមួយទៀតទ្រព្យម្ចាស់របស់យើងក៏កើនដែរចាអញ្ចឹងទ្រព្យសម្បត្តិក៏កើនទ្រព្យម្ចាស់ក៏កើនក្នុងប្រតិបត្តិការទី5គាត់បានទូទាត់ទៅឲ្យក្រុមហ៊ុន Northern Step Power ចំនួន11,000ដុល្លារជាសាច់ប្រាក់សម្រាប់ការប្រើប្រាស់ថាមពលនៅក្នុងខែឧសភាអញ្ចឹងគាត់យកលុយទៅទូទាត់សម្រាប់ការប្រើប្រាស់ថាមពលអញ្ចឹងលុយរបស់គាត់ថយលុយជាអាសិតអញ្ចឹងអាសិតរបស់គាត់គឺ decrease នៅក្នុងនេះហេតុអីបានជាអាសិតគាត់ថយដោយសារតែគាត់មានចំណាយទៅលើថាមពលអញ្ចឹងនៅពេលដែលគាត់មានចំណាយទៅលើថាមពលគឺមាន expense កើតឡើងអញ្ចឹងនៅពេលដែល expense កើតឡើងមានន័យថា equity របស់យើងនឹងថយចុះចំណាយនៅក្នុងខែឧសភាទៅលើការប្រើប្រាស់ថាមពលអញ្ចឹងធ្វើឲ្យទ្រព្យម្ចាស់របស់ក្រុមហ៊ុនហ្នឹងគឺបានថយចុះដោយសារតែមានផ្ទុំចំណាយកើនឡើងទី6ទូទាត់ឲ្យទៅ ABC Equipment សម្រាប់កុំព្យូទ័រដែលគាត់បានទិញជាពាក់កាលពី transaction ទី1អញ្ចឹងកាលពី transaction ទី1យើងទិញកុំព្យូទ័របានមកយើងក៏បានឲ្យលុយគេទេតែនៅក្នុងប្រតិបត្តិការលេខ6នេះយើងបានទូទាត់សងគេហើយចា៎យើងបានទូទាត់សងគេហើយអញ្ចឹងបើយើងទូទាត់សងគេមានន័យថាលុយយើងថយអា20,000ដែលយើងទិញជាពាក់ពីខាងលើហ្នឹងឥឡូវលុយយើងថយហើយអញ្ចឹងប្រតិបត្តិការទី6នេះគឺអាសិតយើងវា decrease
អញ្ចឹងទ្រព្យសម្បត្តិក៏ថយបំណុលក៏ថយចាដោយសារតែបំណុលពីមុនដែលយើងជំពាក់ឥឡូវយើងសងចឹងបំណុលថយចឹងប្រតិបត្តិការលេខ7ការឡើងទៅលើចំណាយពាណិជ្ជកម្មការផ្សព្វផ្សាយពាណិជ្ជកម្មសម្រាប់ខែឧសភាគឺចំនួន1200ដល់ជំពាក់ចំណាយការមានឡើងយើងដឹងថាឲ្យតែចំណាយការមានឡើងគឺធ្វើឲ្យត្រង់ម្ចាស់ថយចុះតែបើចំណូលការមានឡើងធ្វើឲ្យត្រង់ម្ចាស់កើនឡើងអញ្ចឹងបើចំណាយកើនត្រង់ម្ចាស់នឹងថយនៅទីនេះចំណាយយើងការមានឡើងហើយតែថាអត់ទាន់ឲ្យលុយមានន័យថាអត់ទាន់ចេញលុយទេមានតែចំណាយអញ្ចឹងលុយអត់ទាន់ចេញដល់ជំពាក់អញ្ចឹងត្រង់ម្ចាស់កើនបំណុល